ចេញក្បាលវីដេអូមកគឺថាដ្រូនចាប់ដើមហោះមកវិញបងប្អូនអរគ្នាហើយអានេះគឺថាព្រោះបានមួយជើងបងប្អូនឥឡូវគឺថាត្រឡប់មកវិញឥឡូវចាប់ដើមចុះចតហើយហើយចុះចតរួចអីរួចយើងចាប់ដើមលើកស្រូវដាក់ទៀតហើយបងប្អូនអរគ្នាសួស្តីពុកម៉ែបងប្អូនអរគ្នាគឺថាឥឡូវនេះយើងចាប់ដើមមកព្រោះស្រូវទៀតបងប្អូនអរគ្នាហើយយើងព្រោះនេះគឺថាយើងព្រោះទៅ6ហាត់ជាងបងប្អូនអរគ្នាសារត្រាក់វាយអត់ទាន់ហើយ6ហាត់ជាងនេះយើងព្រោះដ្រូនមួយបងប្អូនអរគ្នាហើយដ្រូនមួយទៀតប្រហែលជា7ហាត់ជាងបងប្អូនអរគ្នាបើ7ហាត់ក៏6ហាត់ជាងដែរហើយយើងព្រោះដ្រូន2អញ្ចឹងថ្ងៃនេះយើងព្រោះដីប្រហែលជា10ហាត់ជាងបងប្អូនអរគ្នាចិត្ត20ហាត់ដែរមើលបើគេវាយទាន់ទៀតយើងអាចនឹងព្រោះតទៅលើទៀតបងប្អូនអរគ្នាព្រោះគេពងឲ្យវាយទៀតអញ្ចឹងហើយឥឡូវនេះចាប់ដើមចាក់ស្រូវចាក់អីរួចបងប្អូនអរគ្នាហើយនេះមើលមុខងារវិជាមើលលឿនតាត់ដាក់ទៀតឥឡូវថាចាប់ដើមឡើងទៅទៀតបងប្អូនអរគ្នាចូលស្រូវទៅទៀតហើយហើយខ្ញុំសូមអរគុណបងប្អូនច្រើនមែនទែនដែលតាមដាននៅវីដេអូរបស់ខ្ញុំអរគុណបងប្អូនច្រើនមែនទែនថាតាមដានគឺថាច្រើនមែនទែនហើយវីដេអូមួយនេះខ្ញុំសង្ឃឹមថាបងប្អូនអរគ្នានឹងពេញចិត្តបងប្អូនអរគ្នាកុំភ្លេចជួយ share ខ្ញុំនេះផងហើយជួយ like ខ្ញុំនេះផងបងប្អូនអរគ្នាហើយសម្រាប់បងប្អូនដែលអត់ទាន់បាន follow page របស់ខ្ញុំកុំភ្លេច follow ដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតបងប្អូនអរគ្នាឥឡូវគឺថាដ្រូនចាប់ដើមទៅដល់កន្លែងព្រោះហើយហើយឥឡូវចាប់ដើមពាត់ក្បាលវិញបងប្អូនអរគ្នាខ្ញុំទៅថតឲ្យចិត្តដ្រូនបន្តិចបងប្អូនដើម្បីឲ្យបងប្អូនបានទស្សនាចិត្តនៅពេលដ្រូនព្រោះហើយអានេះខ្ញុំព្រិចទៅពីឆ្ងាយដែរបងប្អូនអរគ្នាយើងព្រិចទៅពីឆ្ងាយនេះថាឃើញគ្រប់ត្រូវជាស្អាតមែនតើបងប្អូនថាដ្រូនជះបានច្រើនហើយវីដេអូនេះខ្ញុំកាត់ទាំងខ្លីៗដែរបងប្អូនអរគ្នាហើយនេះមកតាមភាពហើយសំខាន់នោះយើងអត់ពិបាកព្រួយណាឆ្ងាយបងប្អូនអរគ្នាថាយើងព្រួយអែបកន្លែងមើលខ្ញុំងាកកន្លែងបងប្អូនអរគ្នាមើលនេះយើងបានព្រួយអែបកន្លែងអញ្ចឹងយើងគ្រាន់តែសេរីដ្រូនព្រឹកឡើងដាក់តែម្ដងបងប្អូនហើយស្រូវពូជយើងព្រួយសល់តែប៉ុណ្ណេះទេចិត្តអស់ពូជហ្នឹងបងប្អូនអរគ្នាអញ្ចឹងតិចទៀតគេដឹកមកទៀតហើយដ្រូនយើងចាប់ដើមត្រឡប់មកវិញហើយនេះឥឡូវថាត្រឡប់មកចិត្តដល់បងប្អូនអរគ្នាឥឡូវនេះថាដ្រូនលើក្បាលខ្ញុំបងប្អូនអរគ្នាឥឡូវថាដ្រូនចាប់ដើមចុះទៀតហើយបងប្អូនអរគ្នាអញ្ចឹងចុះដើម្បីដាក់ស្រូវទៅថែមបងប្អូនអញ្ចឹងយើងដាក់ម្ដងបាន1បេបងប្អូនហើយ1បេនេះ50គីឡូតែវាអត់បាន50បងប្អូនអរគ្នាបាន40ហ្នឹងជួនកាលទៅបាន41 42ហើយឥឡូវថាដកថ្មដូរថ្មហើយអ្នកចាក់លើកចាក់ស្រូវទៀតហើយនេះយើងចាក់ម្ដង1បេតែម្ដងបងប្អូនអរគ្នាអញ្ចឹងស្រួលមែនតើក្នុងការព្រុសដ្រូនព្រុសស្រូវដោយប្រើដ្រូនបងប្អូនអរគ្នាអញ្ចឹងអត់មានផលលេងបាក់ទេថាមកដល់ដាក់ស្រូវនៅមួយកន្លែងដ្រូនទៅដល់ថាលើកចាក់លើកចាក់ព្រុសយកបងប្អូនអរគ្នាចឹងលឿនបើគិតថាអ្នកលើកចាក់លើកចាក់មិនចង់ទាន់ដ្រូននេះដ្រូនងាកទៅងាកទៅទៅមកទៅមករហូតតែដល់ពេលបុកខាត់មិនដឹងនៅណាបងប្អូនអរគ្នាឥឡូវចាប់ដើមដូរថ្មហើយយើងបើកថ្មទៅនេះដូរថ្មរួចយើងចុច2ដងទៅបងប្អូនអរគ្នាចឹងថ្មនឹងលោតបើកហើយហើយឥឡូវដ្រូនចាប់ដើមចេញទៅទៀតបងប្អូនអរគ្នាចាប់ដើមហោះឡើងទៅទៀតហើយនេះគឺថាវាហោះឡើងទៅចាប់ទីតាំងវាទៀតបងប្អូនអរគ្នាចាប់តទៀតហើយឥឡូវចាប់ដើមចេញទៅបងប្អូនអរគ្នាថាយើងប្រើដ្រូនព្រោះស្រូវងាយមែនតើបងប្អូនអរគ្នាគេថាដាក់ស្រូវទៅមួយកន្លែងមកដល់លើកចាក់លើកចាក់ថាស្រួលបងប្អូនអរគ្នាហើយឥឡូវនេះដ្រូនចាប់ដើមព្រោះទៀតហើយទៅដល់ទីតាំងវាថាព្រោះទៀតហើយបងប្អូនអរគ្នាហើយបាច់ខ្លាច់វែងបាច់ខ្លាច់អីបងប្អូនអរគ្នាថាវាចាប់តរហូតពេលយើងនិយាយតែម្យ៉ាងទៅវាអូតូបងប្អូនអរគ្នាយើងគ្រាន់តែជាដូរថ្មចាក់ស្រូវចាក់អីទៅហើយមើលគ្រប់ស្រូវព្រោះបងប្អូនអរគ្នាអត់មានល្វែងទេបងប្អូនអរគ្នាខ្ញុំក៏សារដើមមើលដែរខ្លាចល្វែងដីគេបងប្អូនអរគ្នាហើយឥឡូវថាដ្រូនចាប់ដើមឡើងទៀតហើយវីដេអូនេះខ្ញុំថតទាំងកាត់កាត់ដែរទេបងប្អូនអរគ្នាហើយឥឡូវថាដ្រូនមកទៀតហើយនេះឥឡូវគឺថាចាប់ដើមព្រោះទៀតបងប្អូនអរគ្នានេះខ្ញុំថតចិត្តបងប្អូនអរគ្នាខ្ញុំមកថតពីក្រោមដ្រូនឥឡូវមើលគ្រប់ស្រូវដ្រូនជះទៅបងប្អូនអរគ្នាគឺថាសាច់ល្អមែនតើអានេះយើងមិនមែនសាច់ទេបងប្អូនអរគ្នាហើយខ្ញុំដាក់កម្ពស់ខ្ពស់នេះដោយសារយើងឲ្យវាជន់គ្នាខ្លាចវាល្វែងអញ្ចឹងយើងដាក់ខ្ពស់នេះទៅកាន់តែខ្ពស់កាន់តែជន់បងប្អូនអញ្ចឹងអត់ភ័យខ្លាចល្វែងទេហើយខ្ញុំដើរមើលគ្រប់ស្រូវរួចរួចហើយវីដេអូយើងក៏មានអីច្រើនដែរបងប្អូនអរគ្នាអញ្ចឹងអរគុណបងប្អូនច្រើនមែនទែនហើយដើរមើលគ្រប់ស្រូវឲ្យម្ចាស់ស្រែបងប្អូន